Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsani ila yaumiddin. Amma ba'. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah, kita ini langsung lagi bertemu dengan Allah Subhanahu wa taala. ដល់អល់ឡោះបានរំលឹកប្រាប់មនុស្សលោកទាំងឡាយអំពីការបង្កើតរបស់អល់ឡោះជាម្ចាស់ហើយដែលមនុស្សទាំងអស់នៅលើទុនយ៉ានេះគឺចាប់ពួយពងតែមួយគត់គឺទៅលើទៅកាន់ឪពុករបស់យើងទាំងអស់គ្នាគឺតាដាមហើយនិងមេហាវ៉ាគឺចេញពីនឹងមកទាំងអស់មានន័យថារាប់ទៅរាប់មកហ្នឹងគឺវាឡើងទៅរកឪពុកតែមួយម្ដាយតែមួយនឹងឯង ប៉ុន្តែក្រាន់តែអល់ឡោះជាម្ចាស់ទ្រង់បានបង្កើតមនុស្សតាមរយៈម្ដាយរៀងៗខ្លួននេះគឺជាមូលហេតុប៉ុន្តែធាតុដើមរបស់វាគឺមនុស្សលោកទាំងមូលគឺមកពីម្ដាយតែមួយគឺឪពុកតែមួយគឺនប៊ីអាដាមអាឡៃសាឡាមហើយនឹងមីហាវ៉ានឹងឯងចំបានជាអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងសូរ៉ាអល់ហ៊ូជរ៉ាតដែលមានដល់អល់ឡោះមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ៍មានឡាហ៍ យ៉ាអៃយូហានណាសអ៊ីនណាខលកណាគុមមីនហ្សាការីវ៉ាអ៊ុនសាមានន័យថាអោបណ្ដាមនុស្សលោកទាំងឡាយពិតប្រាកដណាស់យើងគឺអល់ឡោះជាម្ចាស់បានបង្កើតពួកអ្នកទាំងអស់គ្នាមកនេះមីនហ្សាការីនវ៉ាអ៊ុនសាពីមនុស្សប្រុសម្នាក់ហើយនិងស្ត្រីម្នាក់គឺសំដៅទៅលើតោអាដាមនិងមីហាវ៉ា អញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់ចង់រំលឹកប្រាប់មនុស្សទាំងអស់ថាធាតុដើមរបស់យើងគឺមកពីឪពុកតែមួយម្ដាយតែមួយទេអល់ឡោះជាម្ចាស់បានបង្កើតនប៊ីអាដាមអាឡៃសាឡាមនេះពីដីហើយអល់ឡោះបង្កើតមីហាវ៉ាពីឆ្អឹងជំនីរបស់តាអាដាមយល់មិនទេអញ្ចឹងអល់ឡោះបង្កើតនប៊ីអាដាមពីដីបន្ទាប់មកអល់ឡោះបើបង្កើតមីហាវ៉ាដែលជាគ្រួសាររបស់គាត់នេះគឺពីឆ្អឹងជំនីរបស់តាអាដាម ຈັ່ງບານជានະບີយើងມຸຮາມມັດດຸນສະສະລາມគាត់បានລຳລຶກອໍາປີສິຟັດຂອງມະນຸດໄສຖ້າຕຽມຕີឲ្យມະນຸດພຸດໄດ້ຈະປະໃດຈະຄູສາຈະແນດດາມຽນການກຸບກອງຕໍ່ເລືອນີ້ຄືສົມឲ្យມີການຍົກຈິດຕົກດາຈະຫມູ່ສະຕຣີໃຫ້ກຸບກອງຕໍ່ຕາມຕຸມລອບເລື່ອງຄົນຈັ່ງຍັງຍີ និយាយភាសាសាមញ្ញមួយថាគ្រួសារណាស់ណាគ្រួសារនឹងអំពីទម្លាប់នៃការរស់នៅប្រដីប្រពន្ធនោះណាពីព្រោះនបីបានណែនាំថាស្ត្រីគឺកើតឡើងពីឆ្អឹងជំនីដែលអល់ឡោះបង្កើតពីឆ្អឹងជំនីមនុស្សប្រុសអញ្ចឹងសិហ្វាត់របស់វាគឺកោងឆ្អឹងជំនីយើងដឹងថាកោងអញ្ចឹងឆ្អឹងជំនីនបីថាកោងហើយកន្លែងដែលកោងបំផុតនៅចុងវានឹងឯងអាចុងឆ្អឹងជំនីណាអាចុងផុតនឹងឯងវាកោងជាងគេ អញ្ចឹងនបីបានប្រៀបធៀបថាសម្រាប់ស្ត្រីភេទគឺប្រពន្ធរបស់យើងរៀងៗខ្លួននេះប្រសិនបើយើងប្រឹងទៅពុតខ្លាំងពេកវាបាក់តែបើប្រឡែងវាអត់តម្រង់សោះវាកាន់តែកោចឹងនបីបានប្រែប្រាំទៅលើបរិយាចិត្តថាចូលអ្នកណែនាំប្រពន្ធរបស់អ្នកធ្វើឲ្យល្អជាមួយស្ត្រីភេទអញ្ចឹងមានន័យថាចំណុចនេះគឺបរិយាចិត្តប្តីគឺដឹងអំពីសិផាត់ស្ត្រីរៀងៗខ្លួនមិនដូចគ្នាទេ มันអាចថាដាក់រូបមន្តមួយឲ្យបានដូចគ្នាទាំងអស់អត់បានទេគ្រួសារមួយមួយគឺខុសៗគ្នាសិផាត់មនុស្សប្រុសចរិតរបស់មនុស្សប្រុសក៏ខុសគ្នាហើយចរិតរបស់មនុស្សស្រីក៏ខុសគ្នាដែរអញ្ចឹងគ្រួសារណាស់គ្រួសារណាស់នឹងដឹងក៏ប៉ុន្តែគ្រាន់តែនាងបានណែនាំថាដោយសារតែធាតុដើមរបស់ស្ត្រីគឺកើតពីអល់ឡោះបង្កើតវិជ្ជាជំនីអញ្ចឹងវាមានការកោងនឹងឯងកោងកន្លែងនេះសំដៅទៅលើថាបើសិនជាប្រឡែងមិននាំគ្នាកែសម្រួលខ្លះវាកាន់
ហើយនេះដែលការរស់នៅនេះគឺវាបៀបសំឡើងដោយចេះយោគយល់គ្នាកន្លែងណាដែលយើងអាចត្រូវរំលឹកគ្នាគឺចាំបាច់ត្រូវរំលឹកគ្នាប៉ុន្តែມັນមិនដែលបណ្ដោយពីទេតែបណ្ដោយពេកវានាំឲ្យកាន់តែកោងឡើងមានន័យថាវាកាន់តែលំបាកចេះនេះគឺជាអ្វីដែលឡបបានរំលឹកប្រាប់អំពីកំណើតរបស់មនុស្សគឺពីមីអាដាមតោអាដាមនិងមីហាវ៉ាហើយឡបបង្កើតពីមុនមកនេះគឺបង្កើតមកឲ្យយោគគ្នាជាគ្រួសារហ្មងឯង ដល់កូនចៅរបស់គាត់មកឲ្យយកគ្នាជាគ្រួសារបណ្ដោយឃើញទេវាខុសៗគ្នាដល់សម័យក្រោយមកទៀតអត់ទេមិនអាចយកពោះមួយឯងបានទេហើមិនបានទេពីមុនអល់ឡោះឲ្យកាលណាអល់ឡោះរីដល់ឲ្យអានឹងបានច្បាប់បានតែយើងសម័យនេះ
រហូតដល់ថ្ងៃកិយាម៉ាត់មិនអាចទេមិនអាចយកពោះមួយឯងបង្កើតបានទេអានេះគេហៅថាហារ៉ាមជាអមតៈហារ៉ាមជាអមតៈយ៉ាអល់ឡោះបានបន្តទៀតថាវ៉ាខលកណាគុំសុអ៊ូបាវ៉ាកបាអ៊ីឡាហើយយើងបានបង្កើតពួកអ្នកទាំងអស់គ្នាពីយ៉ាថាបរិសម្នាក់ស្ត្រីម្នាក់នឹងឲ្យคล้ายទៅជាជនជាតិខុសៗគ្នា ហើយក្នុងចំណោមជនជាតិមួយៗហ្នឹងក៏វាមានកុលសម្ព័ន្ធតូចតូចជាក្រុមជាក្រុមតូចតូចទៀតជ្រក់នៅក្រោមជាជាតិនីមួយៗហ្នឹងឯងចឹងឡោះបង្កើតនេះដើម្បីអីលីតាអារ៉ហ្វូដើម្បីឲ្យអ្នកចេះស្គាល់គ្នាចេះទំនាក់ទំនងគ្នាចេះរាប់អានគ្នាចឹងបានទីយើងនៅឃើញតែដុនយ៉ានេះមិនអាចចោលគ្នាបានទេខំថាថ្លៃបុគ្គលម្នាក់ម្នាក់សុំបីតែដុនយ៉ាទាំងមូលនេះក៏មិនអាចចោលអ្នកគ្នាបានដែរចង់និយាយតែប្រទេសមួយមួយ ឥឡូវទៅជាប្រទេសអស់ហើយចឹងប្រទេសមួយមួយត្រូវការទំនាក់ទំនងគ្នាມັນអាចរស់នៅតែឯងបានទេចឹងបានជាយើងឃើញថាទំនាក់ទំនងតាមរយៈពាណិជ្ជកម្មរុស្ស៊ីជាមួយគ្នាតាមរយៈនៃការជួយគ្នាឃើញទេប្រទេសមួយមួយចឹងបានយ៉ាឥឡូវនេះគេចងក្រងឲ្យមានអីអង្គការសហប្រជាជាតិមានន័យថាជាអង្គការមួយដែលគ្របដណ្ដប់ទៅលើសេចក្ដីទាំងអស់មានមេមួយចឹងណាហើយអង្គការសហប្រជាជាតិនេះគឺសមាជិកនេះគឺប្រទេសមួយមួយនឹងឯង ប៉ុន្តែដល់ណាមានបញ្ហាអីជួយគ្នាអញ្ចឹងវាកើតឡើងនឹងដើម្បីចងក្រងគ្នានឹងដើម្បីជួយគ្នានឹងឯងអញ្ចឹងអល់ឡោះបានរំលឹកនេះដើម្បីឲ្យដឹងគុណថាមនុស្សធាតុដើមគឺមានជាក្រុមជាបច្ចេកពួកប៉ុន្តែដើម្បីឲ្យអ្នកឯងស្គាល់គ្នាដើម្បីឲ្យអ្នកឯងចេះជួយគ្នាមិនមែនដើម្បីឲ្យអ្នកឯងឈ្លោះគ្នាទេតែញ៉ាំអល់ឡោះបង្កើតមកមិនមែនដើម្បីឈ្លោះគ្នាទេមិនមែនដើម្បីច្បាំងគ្នាទេក៏ប៉ុន្តែហេតុអ
đằng chả là dương mới cần là phum dương mùi mùi sao cái nhé mà nè đang chẳng ai ai chỉ mê cần riêng thằng phum từ là na khăng chứ ngặt bà này đã chắc biết tâm nói về cả lại tại bà sân bà dương cái thang dương ruộng nơi sầm manh thầm mà na là na thôm thôm từ là na tôi từ riêng bà huy mình sầm khán đấy sầm khán là na thôi bị đặt trong bộ lót anh đang biết ấy còn bàn tay mà đâu ăn chẳng chẳng này chẳng tham mà phum nứng miên đã quạt mùi mấy chẳng là một phum nứng miên đã ảnh mùi đòi chẳng tốt việc về cả đấy đó chẳng phải sợ trâu về miền hay đó sợ trâu về miền chùm luôn cả lại này đun giá tầng bốn cái chuyện này hay là ca lụp lụn trong say say ở quạt tầng ốc miền đi thà trong trường ôn lấy ở bàn đứng nữa về xa mùi thà trường ôn lấy ở chè đứng nữa đó chẳng tốt mà đẹp trong chè hả nuôi trong chè chè hả ngon được cái gì là tập hòa trong khói chè hả ngon được ai dạ trên đi cứ chi tư đau đau lo bạc cao mà đua máu cứ đầm bấy ở mà đua chè rộp an khá đi chè dô cả xa khá đi chè chùi khá đi Allah ban matatiha inna akramakum indallahi atqakum ក្រោយ ពី Allah រំលឹក អំពី ការ បង្កើត មនុស្ស បង្កើត ឲ្យ ក្នុង ទិស ដៅ ដើម្បី ឲ្យ មនុស្ស ជួយ ជួយ គ្នា មក Allah ban រំលឹក ថា ពិត ប្រកប ណាស់ អ្នក ដែល ថ្កុំ ថ្កើង សម្រាប់ Allah ណា មាន តែ អ្នក ដែល Allah ឲ្យ តម្លៃ ខ្ពស់ បំផុត នោះ atqakum អ្នក ណា ឲ្យ ដែល ខ្លាច Allah ជាង គេ អា នឹង បាន មាន តម្លៃ សម្រាប់ Allah ជាង គេ អញ្ចឹង មាន ន័យ ថា បំ ភូមិ នឹង Nana ada pung pung sebab Allah cingki, Allah selain cingki, nana ada ibadat kelang cingki. Hai ibadat ni yang mai ibadat yang teru, main jadi tang ibadat mana kau Allah selain ate, ibadat yang teru. Jeng hai ban jadi Allah pakai grup jumnon ni mui ni mui, grup semai kah ni mui ni mui, dan mian rasul mana dek nom, dambai ay, dambai adang tha Allah cang ban ay. Jadi semai yang kena bi yang Muhammad sallam cingki, jadi rasul cang kroy cingki. Mình ai miên Rasul nam mùi tiệt tề hay chấp bắp từng ó đã Allah đã móc cái tam bây giờ Rasul được ảnh chẳng Allah đã Rasul mà đi đầm bay pom nom để chấp bắp để Allah bán chẳng đã một lừa mình đâu vì bữa Allah mình ban và hi ao mình phải đòi chấp bắp ao này cướp mình đâu thế chấp đòi ao từ mình đâu mình nè đầm bay sập sài chẳng mình đâu mình nè đừng hái để chỉ nè đại đa tu nè tí chỉ nè đại sập sài từ tu chấp bắp Allah hái sập sài hái ăn được vợ ai mền thấy nhé chẳng ban đi bữa đã đại dương thưa mấy tầng lên tầng mây tầng o khnhiệt không niêm chỉ nhẹ đài miền chùm đưa tầng o lo nén, sao mày ní cứ tơ tại thưa tám rồi sâu tầng mùi cột, tu bây giờ dương vô là ibadat thằng anh đi lo, anh đi mình lo, ăn sầm khán thà ta ibadat đại dương vô thà lo nó về miền được nông sơn na robot nabi, đại nabi lục thưa được cả ăn, bỏ ăn thế công thưa, bỏ miền thưa chắc, anh đứng hai bàn, chứ mình ai vô thà thế lần bây giờ thọp thưa chừng màu hơi, thọp men còn tại bờ đang tơ thưa to tiệt chắc, tại bờ sân nhà đang khâu thế. Còn thưa ấy vô cả na dương thứ vô ở châu là cái lạnh phong đấy Allah chẳng bán cả na ở châu cái lạnh phong đó Allah chẳng bán Allah đòi bà lá đòi bà lá đòi dương vô từ vĩnh đang mà này vô tới đấy
ຍ່າດົງມານະຢູ່ຕາເຕເຮົາຍັງກ່ອນໄດ້ຍັງກຶດໃນດຸນຍານີ້ນະກຶດແຕ່ ប្រសិនបើអល់ឡោះចង់ឲ្យមនុស្សនឹងគោរពអ្វីទៅតាមការដឹកឃើញរបស់ខ្លួនច្បាស់ជាអល់ឡោះតែងតាំងរ៉ាស៊ូលមកទេចឹងអល់ឡោះតែងតាំងរ៉ាស៊ូលមកនេះដើម្បីឲ្យដឹងថាអ្វីដែលរ៉ាស៊ូលនាំមកអានឹងឲ្យបើអល់ឡោះរីដោឲ្យអល់ឡោះយល់ព្រមចឹងអ៊ីបាដាដែលយើងប្រឹងប្រែងធ្វើទាំងអស់មិនតាំងពីតូចមកនេះសម័យយើងនេះរហូតដល់ថ្ងៃកិយាម៉ាត់តាល់តែយើងថតចម្លងចេញពីអ្វីដែលមាននៅក្នុងសុន្នះរបស់នប៊
ហើយក្នុងរកសោតអីក្នុងសយោតសោតអីហើយសយោនឹងដាក់ដៃយ៉ាម៉េចយ៉ាម៉េចគឺត្រូវតែចម្លងចេញពីនប៊ីទាំងអស់មិនអាចទេឡានសយោតនិយាយពីច្បាប់នប៊ីថាឲ្យសយោតអល់ឡោះប្រាប់ឲ្យគាត់សយោតលើ7អ្វីវៈលនុឧទាហរណ៍មួយណាលើថ្ងាសចំមុះនៅថ្ងាសនេះចាត់ទុកថាអ្វីវៈមួយដៃ2ច្រត់ដៃទាំង2ជង្គង់ហើយនឹងចុងជើងទាំង2ហើយបើសិនជាយើងយល់ឃើញថារេះខ្ជិលឡើងដាក់4បានណា លើកដៃលើកជើងឡើងទុកតែ3 4អត់សោះទេបើដាច់យ៉ាអត់សោះទេយ៉ាឧទាហរណ៍ទេណាអ្នកខ្លះណាអានឹងការយល់របស់យើងតើនេះវិញអ៊ីបាដាតគឺចឹងចឹងអ្វីដែលអល់ឡោះថាមកទៅធ្វើយ៉ាងម៉េចទៅធ្វើចឹងតាមលទ្ធភាពដែលយើងអាចធ្វើទៅបានណាមិញណាចឹងគិតចោះអ៊ីបាដាតគឺចឹងឯងពាក្យថាអ៊ីបាដាតតើណាយើងធ្វើត្រូវអល់ឡោះឲ្យប៉ះឡាដល់យើងធ្វើខុសអត់ទេឧទាហរណ៍សម្រាប់យ៉ាងអាសាតពកទូបវាពីប៉ុណ្ណឹង ថ្ងៃនេះម៉ោងនេះយកមកថ្ងៃនេះម៉ោង3:10នាទីដល់ភូមិយើងនៅខេត្តរបស់យើងនៅស្រុករបស់យើងនេះអញ្ចឹងកាលណាចូលមកទូនឹងមកសម្រាប់យ៉ាងអាសាហ្នឹងសោះអមេថាអរេបញ្ញាប់ទៅស្រែម៉ោង2ដាក់ហើយអត់សោះទេព្រោះនេះជាអ៊ីបាដាតឬក៏មេថារេមិនបាច់យ៉ាងទេចាំម៉ោង3រវល់ម៉ោង3:10នាទីរហូតដល់ចូលមករឹបឬក៏ចាំផុតមករឹបចាំសម្រាប់យ៉ាងអាសាក៏អត់សោះដែរឃើញទេអញ្ចឹងអ៊ីបាដាតនេះទាំងពេលវេលា ទាំងចំនួនរបស់វាទាំងប្រភេទរបស់វាត្រូវមើលច្បាប់អ្នកដែលនាំយើងធ្វើនឹងហើយគឺនបីយើងមូហាម៉ាត់សាឡាមហើយលោកមិនដឹងទេលោកក៏មិនដឹងថាច្បាប់នេះយ៉ាងម៉េចដែរតើតែអល់ឡោះដាក់ឲ្យប្រើមកតែមូហាម៉ាត់ហើយយកច្បាប់នេះទៅផ្សព្វផ្សាយហើយអានុវត្តឲ្យអ៊ុម្មាត់បនអៃមើលហើយបើមិនដាក់សំណួរទាំងអត់ទាន់នបីផងប៉ុន្តែច្បាប់របស់នបីនៅរហូតដល់ថ្ងៃកិយាមាត់អត់បាត់ទេ ចឹងនេះហើយគឺជាអ្វីមួយដែលយើងចង់យករំលឹកប្រាប់ទាំងអស់គ្នាថាអ៊ីបាដាតដែលជោគជ័យដែលអល់ឡោះជាម្ចាស់ថាអ្នកដែលគំតកាំងសម្រាប់អល់ឡោះគឺអ្នកដែលធ្វើអ៊ីបាដាតជាងគេវាតលតាអ៊ីបាដាតនឹងស្របតាមអ្វីដែលមាននៅក្នុងការកំណត់របស់អល់ឡោះជាម្ចាស់នៅក្នុងសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សុសឡាមអល់ឡោះបានបន្តទៀតថាអ៊ីនណាឡោះអាលីមុនខាបីតពិតប្រាកដណាស់អល់ឡោះហ៊ូស៊ុបហានាជាម្ចាស់ទ្រង់ម
bằng hai tiếng. Oh, sự phản mọi lọt. Chẳng biết đi tha, Allah bạc cát mọi hời. Allah đã chế bắp mọi hời. Ây xây tiếng ọc, bạp hỏi thả, đi khô hỏi đi trừ. Hai bà sân bà nè nà, hai bà rôm tám, có lọt đấng. Bà nè đã tha, ọ đi. Ở tám, có lọt đấng đầy. Thấy nhớ mấy? Chẳng tiếng ọc này, mình ai nè nà, mùi tha, lẹ băng phía vây, mùi phía Allah chìa mẹ chạp bàn tì. Chẳng dương sở rộp sở kết đây mà vinh tha, ở dật គឺចង់រំលឹកប្រាប់យើងទាំងអស់គ្នាថាកំណរកំណៅរបស់យើងទាំងអស់គ្នាពិតមែនតែយើងឃើញតែផ្ទាល់ភ្នែកយើងកើតពីពោះម្តាយរបស់យើងតែធាតុដើមមនុស្សទាំងអស់គឺកើតពីបុគ្គលម្នាក់គឺនប៊ីអាដាមអាឡៃសាឡាមដល់អល់ឡោះបង្កើតតាមរយៈគាត់ហើយនឹងស្ត្រីម្នាក់គឺមីហាវ៉ាជាប្តីប្រពន្ធនឹងគាត់នឹងឯងអញ្ចឹងហើយបានជាកាលណាគេនិយាយថាមីហាវ៉ាហើយនឹងឲ្យអាដាមនេះគឺនរណាក៏ទទួលស្គាល់ហើយជឿជាក់ណាក៏ដោយគាត់
trung cư chia đại khăn phục cái chia đại bằng cao đã quay về tầng ớt hơi coi chia mày chắc đại cục cường bị phục tầng mũn hơi tầng tôn giá đến ngày Akhirat chia mày chắc robot dương tầng mười quân đại lai mày chắc xin xin đại tam chủng nư robot bọc quân mà đẹp đẹp chỉ xích chủng nư bọc quân anh ấy chỉ xích bọc quân có bàn tay sơn rạp sơn Islam nông tây sơn rạp sơn Islam cứ miên tạo lo chia mày chắc tầng mười quân đại chia mày chắc đã phật bạc quân hai bây giờ từ tua school mà chắc xin các bạn lo chia mày chắc Allah chỉ mencah mending doa menjual promosi. Hai ibadat yang tuh kau ambat dah. Allah ada tuju dah. Dulu je ni yang tiap yang tengok ni dalam rangka tu ibadat apa yang tekan Allah swt mencah ambat berperkara. Kalainya dah yang kau cung yang bangbang tu.
hai cái lai na đai pật bạc cót sôm bằng cơn sôm bằng cơn ព្រោះ ការ ដែល អល់ឡោះ រំលឹក អំពី ការ ដែល អល់ឡោះ ទទួល យក អ៊ីបាដត តាម រយៈ នប៊ី របស់ អល់ឡោះ ជា ម្ចាស់ នោះ គឺ មាន ន័យ ថា ខុស ពី នឹង អល់ឡោះ ទទួល យក ទេ ខុស ពី នឹង អល់ឡោះ ទទួល យក ទេ អញ្ចឹង តន យើង នៅ មាន ឱកាស ប្រសិន បើ អតីត កាល របស់ យើង ខុស ឆ្គង ចំណុច ណា ក៏ ដោយ អល់ឡោះ បាន ពន ឲ្យ ឲ្យ តែ យើង ដឹង ខុស កុំ បន្ត កុំ បន្ត ទៅ មុខ ទៀត ណា ឥឡូវ ឧទាហរណ៍ ថា ការ ប្រតិបត្តិ សម្រេច យ៉ាង មួយ ដែល យើង ឧទាហរណ៍ ជា ញឹក ញាប់ ព្រោះ វា សំខាន់ ឧទាហរណ៍ ថា យើង ធ្វើ មក វា មាន កន្លែង ខុស ឆ្គង អត់ ដឹង ថា ខុស ទេ 20 ឆ្នាំ ទៅ ហើយ បាន ដឹង ថា អូ សម្រេច យ៉ាង កាល ណា អត់ សូត អា នេះ មួយ បាត់ រុកុន មួយ សម្រេច យ៉ាង អត់ សាស់ ទេ ចឹង ការ ដែល យើង ធ្វើ មក ដោយ មិន ដឹង ស្មាន តែ ប៉ុណ្្នឹង វា គ្រប់ គ្រាន់ អា នឹង អល់ឡោះ ទទួល យក តែ បន្ទាប់ ពី យើង ដឹង ហើយ ក៏ យើង ត្រូវ តែ កែ ត្រូវ បំពេញ ឡើង វិញ ហើយ ប្រសិន បើ មី តើ គិត ថា ឥឡូវ មិនបាច់ រៀន ទេ ទុក ប៉ុណ្្នឹង ចុះ ខុស ព្រោះ កាល ណា ឲ្យ រៀន មិន ចេះ អ៊ីស្លាម ឲ្យ រៀន ហើយ ការ រៀន នេះ ក៏ តាបកិច្ច ទាំង បរោះ ទាំង ស្ត្រី ក៏ តាបកិច្ច ហើយ ពេល ដែល មី រៀន ពេលបងប្អូន មូស្លីម របស់ យើង រៀន ដឹង បាន ដឹង ថា អូ ការ ធ្វើ អ៊ីបាដត នឹង វា ទូលាយ កាល ណា យើង ដឹង តែ មួយ ច្រក យើង អត់ ដឹង អី សោះ ដឹង តែ មួយ ច្រក ធ្លាប់ ថា ធ្វើ អញ្ចឹង បាន តែ ត្រូវ ហើយ យើង អត់ ដឹង ច្បាប់ ទេ មាន ន័យ ថា យើង នៅ តែ បំពេញ ខុស ហើយ វា ខាត បង ខាត បង អា នឹង យើង នៅ មាន ឱកាស ចុះ សម្រាប់ អ្នក ដែល គាត់ ស្វែង យល់ មក វា បាន តិច តួច ហើយ គាត់ ធ្វើ ទៅ វា ខុស ឆ្គង ហើយ រហូត ដល់ គាត់ អស់ ជីវិត ទៅ អស់ សង្ខារ ទៅ ហើយ អា នឹង គាត់ នឹង អល់ឡោះ ហើយ មិន អញ្ចឹង ក៏ ប៉ុន្តែ វា អត់ មាន ឱកាស សម្រាប់កែ ជើង ទាំង អស់ នេះ គឺ ជា ការ ដាស់ តឿន រំលឹក របស់ អល់ឡោះ ជា ម្ចាស់ សម្រាប់ យើង ទាំង អស់ គ្នា ដែល ជា អុម្មាត នប៊ី យើង មូហាម៉ាឌុន ṣallallāhu ʿalayhi wa sallam ហើយ យើង សូម ពី អល់ឡោះ ជា ម្ចាស់ អល់ឡោះ ទទួល យក អាម៉ាត របស់ យើង គ្រប់ ពួក គ្នា ហើយ សូម ពី អល់ឡោះ ឲ្យ យើង បាន ឋិត នៅ ក្នុង សាសនា របស់ អល់ឡោះ សាសនា អ៊ីស្លាម មួយ ដ៏ ល្អ រហូត ដល់ ថ្ងៃ ដែល យើង វិល ទៅ ជួប អង្គ អល់ឡោះ ស្វែង ជា ម្ចាស់ ហាដា wa ṣallallāhu nabiyyinā muḥammadī wa 'alā ālihi wa ṣaḥbihi ajma'īn السلام عليكم ورحمة الله تعالى وبركاته